នេះជាប្រភេទជើងចាប់ទទួលដែលមានច្រើនប្រភេទមានទាំងជើងទទួលរេបាននិងប្រភេទធម្មតាចាទី1ដែលបានបង្ហាញនេះជាប្រភេទជើងចាប់ទទួលដែលអាចរេបានឆ្វេងស្ដាំហើយនឹងអាចពលូតមកត្រង់បានបែបនេះហើយវាអាចដាក់ទទួលបានចាប់ពី32អ៊ីងរហូតដល់52អ៊ីងចាបន្ទាប់មកទៀតគឺជាប្រភេទជើងចាប់ទទួលធម្មតាដែលយើងចាប់នៅជញ្ជាំងប៉ុន្តែយើងអាចធ្វើការងក់ឡើងលើចុះក្រោមបានបន្ទាប់មកទៀតគឺជាប្រភេទជើងចាប់ទទួលដូចគ្នាដែលយើងអាចធ្វើការចាប់ទទួលចាប់ពី32អ៊ីងរហូតដល់52អ៊ីងជាប្រភេទដែលនឹងថ្កល់តម្លៃវាគឺ10ដុល្លារបន្ទាប់មកទៀតគឺជាប្រភេទជើងចាប់ទទួលដែលចាប់ពី24អ៊ីងរហូតដល់32អ៊ីងតោះប្រភេទចុងក្រោយនេះគឺជាប្រភេទជើងចាប់ទទួលដែលអាចរេឆ្វេងស្ដាំបាននិងលើក្រោមបានចាធ្វើកាតម្លៃរបស់វាគឺ10ដុល្លារលោកអ្នកក៏អាចធ្វើការកម្ងទិញតាមរយៈលេខទូរស័ព្ទ0772 នេះជាប្រភេទជើងចាប់ទទួលដែលអាចចល័តបានដែលវាអាចចាប់ទទួលបានចាប់ពី32អ៊ីងរហូតដល់52អ៊ីងចាប្រភេទជើងចាប់ទទួលនេះផងដែរគឺកំពុងតែមានការពេញនិយមខ្លាំងពីសំណាក់បងប្អូនប្រជាជនទាំងអស់តែភាគច្រើនគាត់និយមយកទៅប្រើតាមខុនដូតាមសាលារៀនឬក៏កន្លែងក្រុមហ៊ុនធ្វើការអីជាដើមវាមានតម្លៃ125ដុល្លារចំណែកឯការដំឡើងវិញគឺមានភាពងាយស្រួលដែលលោកអ្នកអាចធ្វើការដំឡើងដោយខ្លួនឯងតែម្ដងលោកអ្នកអាចតំណែងដំឡើងរបស់ជីវបានតាមរយៈលេខទូរស័ព្ទខាងលើតែម្ដង